សួស្តីបងប្អូនទាំងអស់គ្នាឥឡូវនេះគឺឡានខ្ញុំចង់លក់ឡានកាមេរី92បាទ92ឡាន95ហើយឡាននេះគឺស្អាតខាងក្នុងក៏ស្អាតហើយនៅខាងក្រៅគឺបាញ់ថ្នាំផ្អល់មួយចំហៀងហើយនឹងកាងមកក្រោយហើយតាមធម្មតាបងប្អូនមើលម៉ាស៊ីនគេគឺនៅសំណុំទាំងអស់បាទអត់ទាន់ដូរទេម៉ាស៊ីនស្អាតមើលធ្នឹមវានៅម៉ាអេមតែម្ដងប៉ុន្តែដោយសារតែឡានយើងគិតថាជាង20ឆ្នាំហើយវាតែងតែមានខ្លះតិចតួចក្នុងការបាញ់ថ្នាំអញ្ចឹងបើសិនជាបងប្អូនមានចំណាប់អារម្មណ៍ចង់បានឡានយកទៅប្រើក៏សូមអញ្ជើញអាចតំណងមកលេខទូរស័ព្ទពីខាងលើមកបានណាបងប្អូនមើលខាងក្នុងនៃឡាននេះគឺស្អាតមែនទែនបាទពុកស្បែកហើយពុកនេះគឺរំលេចទៅដោយស៊ីគ្នាជាមួយនឹងដៃទ្វារពីខាងក្រៅបាទនៃឡាននេះគឺមុខក្រោយគឺអត់បុកអត់ប៉ះអីទេបាទអត់បុកអត់ប៉ះទេគ្រឿងជាប់វាគឺនៅស្អាតទាំងអស់បាទហើយបើសិនជាបងប្អូនមានចំណាប់អារម្មណ៍ក៏សូមអញ្ជើញខលតំណែងមកជាមួយនឹងលេខនៅពីខាងក្រោមមកដើម្បីសាកសួរនៅព័ត៌មានហើយតម្លៃនេះគឺធូរថ្លៃមែនទែនតែម្ដងបាទលក់ជូនដល់បងប្អូនហើយបងប្អូនមានទំនុកចង់ទិញឡានដែលថាឡានស្អាតល្អនោះក៏សូមអញ្ជើញអាចតំណងមកហើយនេះបងប្អូនមើលស្មាតក្នុងនេះទឹកថ្នាំដែលយើងអត់ទាន់បាញ់ទេណាបាទហើយកង់នៅ 60% បាទនេះគឺយើងបាញ់កាំងពីខាងក្រោយពីព្រោះកាំងពីខាងក្រោយវារៀងអត់សូវស្អាតទេហើយឡាបាទដូច